Alhamdulillahirabbil alamin wassalatu wassalamu ala rasulihil karim nabiyyina wa habibina wa maulana Muhammad sallallahu alaihi wasallam amma ba'd. Assalamu alaikum warahmatullahi wabarakatuh. Alhamdulillah bong bo tang ah chi ti srolang wal mo chup khnie mrang tiet chmuoy nang chamnah dang khlai khlai ampi sasana islam robas yeung da men ka phsai no knong tompoa page facebook robas samakom saprap panyuan islam kampuchea nang youtube channel robas yeung. Alhamdulillah bong bo tang ah chi ti srolang thngai ni khnyom somlek yok neu pratinabat thmey muoy tiet dambei chong chaek chue to kan bong bo islam robas yeung dambei kot ban yol dang ban ជ្រាប ទាំង អស់ គ្នា អំពី ចំណាស់ ដឹង របស់ សាសនា អ៊ីស្លាម របស់ យើង អាល់ហាំឌូលីឡាហ ថ្ងៃ នេះ ខ្ញុំ សូម លើក យក នៅ អាត កំបាំង មួយ របស់ អាបូ បាការ អស-សិទ្ធីក រ៉ាឌីយ៉ាឡោះ អាន ដែល ជា ខាលីហ្វា ទី 1 នៅ ក្នុង សាសនា អ៊ីស្លាម របស់ យើង អាបូ បាការ បងប្អូន ទាំង អស់ គ្នា បាន ដឹង បាន ស្គាល់ ហើយ ថា គាត់ គឺ ជា នរណា គាត់ គឺ ជា ខាលីហ្វា ទី 1 បន្ទាប់ ពី នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ គាត់ បាន ទទួល មរណភាព បាត់ ទៅ គឺ គ្មាន អ្នក នាំ សារ បន្ទាប់ ពី នាប៊ី នោះ ទេ គឺ អ្នក នាំ សារ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា រ៉ាស៊ូលុល្លោះ គឺ ដាច់ ចប់ ត្រឹម នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ បន្ទាប់ ពី នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ គាត់ ទទួល មរណភាព បាត់ ទៅ អ្នក ដែល ទទួល ខុស ត្រូវ កិច្ច ការ ងារ សាសនា អ៊ីស្លាម នៃ ការ ដាក់វ៉ា ផ្សព្វ ផ្សាយ នៅ សាសនា អ៊ីស្លាម របស់ យើង គឺ ខាលីហ្វា ទី 1 អាបូ បាការ អស-សិទ្ធីក រ៉ាឌីយ៉ាឡោះ អាន ដែល ជា ខាលីហ្វា ទី 1 នៅ ក្នុង សាសនា អ៊ីស្លាម របស់ យើង នៅ ពេល ដែល នាប៊ី មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ គាត់ បាន ស្លាប់ ទៅ សាហាបាស ទាំង អស់ បាន ពិភាក្សា គ្នា មូសាវរ៉ាត គ្នា ចាត់ តាំង អាបូ បាការ ធ្វើ ជា ខាលីហ្វា ដើម្បី ដឹក នាំ អ៊ីស្លាម ដាវ៉ា អ៊ីស្លាម ផ្សព្វ ផ្សាយ ចំណេះ ដឹង អ៊ីស្លាម ដើម្បី ឲ្យ រីក សុស សាយ មក កាន់ មនុស្ស ទូ ទាំង សកល លោក អាល់ហាំឌូលីឡា បងប្អូន បាន ដឹង ហើយ ថា អាបូ បាការ គឺ ជា នរណា នៅ ពេល នេះ ខ្ញុំ សូម លើក យក អាត កំបាំង មួយ របស់ អាបូ បាការ អស-សិទ្ធីក ដែល គាត់ មិន បាន មិន ដាល និយាយ ប្រាប់ ទៅ កាន់ នរណា ទេ ប៉ុន្តែ អ្នក ដែល បាន ដឹង រឿង នេះ គឺ ឧមារ ឥប្នុ ខាត់តប គាត់ បាន ដឹង រឿង របស់ អាបូ បាការ ដែល អាបូ បាការ បាន លាក់ បាំង មិន ប្រាប់ នរណា គាត់ បាន ធ្វើ វា ជា សម្ងាត់ ប៉ុន្តែ ឧមារ គាត់ បាន ដឹង នៅ រឿង នេះ នៅ ពេល ដែល អាបូ បាការ គាត់ បាន ក្លាយ ជា ត្រូវ បាន គេ ចាត់ តាំង ធ្វើ ជា ខាលីហ្វា គាត់ មាន រូប សម្រស់ ស្រស់ ស្អាត ហើយ អាបូ បាការ គឺ ជា អ្នក ដែល ដឹក នាំ នៃ ការ អធិដ្ឋាន សម្បះ យ៉ាង គាត់ ធ្វើ ជា អ៊ីម៉ាំ ដឹក នាំ សម្បះ យ៉ាង នៅ ពេល ដែល សម្បះ យ៉ាង សុពុះ រួច ថ្ងៃ មួយ សម្បះ យ៉ាង សុពុះ រួច គាត់ បាន ធ្វើ ដំណើរ បញ្ច្រាស ទិស នៃ ផ្ទះ របស់ គាត់ ហើយ ទៅ លើ វាល ខ្សាច់ ដ៏ សែន ឆ្ងាយ ជា រៀង រាល់ ព្រឹក បន្ទាប់ ពី សម្បះ យ៉ាង សុពុះ រួច អាបូ បាការ អស-សិទ្ធីក គាត់ តែង តែ ធ្វើ ដំណើរ ទៅ លើ វាល ខ្សាច់ ដ៏ សែន ឆ្ងាយ ហើយ គាត់ មិន បាន ប្រាប់ នរណា ទេ ថា គាត់ ទៅ នឹង ធ្វើ អ្វី ដើម្បី អ្វី នោះ ទេ ប៉ុន្តែ នៅ ថ្ងៃ មួយ ឧមារ ឧមារ ឥប្នុ ខាត់តប គាត់ បាន ឃើញ ហើយ គាត់ ក៏ បាន ដើរ តាម ដាន ឧមារ គាត់ បាន តាម ដាន អាបូ បាការ ហេតុ អ្វី បន្ទាប់ ពី សម្បះ យ៉ាង រួច អាបូ បាការ មិន ធ្វើ ដំណើរ ទៅ ផ្ទះ របស់ គាត់ បែ ជា គាត់ បាន ធ្វើ ដំណើរ បញ្ច្រាស ទិស នៃ ផ្ទះ របស់ គាត់ ហើយ ទៅ លើ វាល ខ្សាច់ ដ៏ សែន ឆ្ងាយ ឧមារ គាត់ មាន ការ ងឿង ឆ្ងល់ ហើយ គាត់ បាន តាម ដាន អាបូ បាការ គាត់ បាន ដើរ ពី ក្រោយ អាបូ បាការ រហូត ទៅ ដល់ ឆ្ងាយ នៃ វាល ខ្សាច់ ហើយ នៅ ពេល ដល់ កន្លែង ផ្ទះ ចាស់ មួយ ផ្ទះ ចាស់ មួយ អាបូ បាការ គាត់ បាន ចូល ទៅ ក្នុង ផ្ទះ នោះ ទៅ ឧមារ គាត់ មាន ការ ងឿង ឆ្ងល់ កាន់ តែ ខ្លាំង ថា ហេតុ អ្វី បាន ជា អាបូ បាការ ធ្វើ ដំណើរ ជា រៀង រាល់ ថ្ងៃ បន្ទាប់ ពី សម្បះ យ៉ាង សុពុះ រួច ធ្វើ ដំណើរ មក ទី នេះ ហើយ លក្ខណៈ អាត កំបាំង បែប នេះ ហេតុ អ្វី បាន ជា អាបូ បាការ មក ទី នេះ តើ ទី នេះ មាន អ្វី
តើគាត់មកទីនេះធ្វើអ្វីដើម្បីអ្វីឧម៉ាត់គាត់តាមដាននៅពីក្រោយអាប៊ូបាកាតហើយគាត់លាក់ខ្លួននៅពីក្រោយនៅអាប៊ូបាកាតចាំតាមដាននៅសកម្មភាពរបស់អាប៊ូបាកាតនៅពេលទៅដល់ផ្ទះនោះអាប៊ូបាកាតក៏បានចូលទៅក្នុងផ្ទះនោះឧម៉ាត់គាត់មិនដឹងថាអាប៊ូបាកាតចូលទៅក្នុងផ្ទះនោះធ្វើអ្វីទេបងប្អូនទាំងអស់ជាទីស្រឡាញ់គាត់បានចាំអ៊ូម៉ាត់គាត់បានចាំអាប៊ូបាកាតតាំងពីបន្ទាប់ពីសម្បាយ៉ាងសុពុះរួចគាត់បានចាំរហូតដល់ថ្ងៃរះហើយសែនក្តៅបានន័យថាគាត់ចាំអាប៊ូបាកាតយូរមែនទែននៅពេលនោះគាត់ក៏សម្រេចចិត្តគោះទ្វារដើម្បីចូលទៅក្នុងផ្ទះកញ្ចាស់នោះនៅពេលនោះអ៊ូម៉ាត់គាត់បានគោះទ្វារគាត់បានគោះទ្វារហើយមានស្ត្រីចាស់ចូលរៀងម្នាក់កំឡុងខ្សោយភ្នែកពីកាបានមកបើកទ្វារឲ្យអ៊ូម៉ាត់ប៉ុន្តែអាប៊ូបាកាតគាត់បានចាក់ចេញទៅបាត់ហើយគាត់បានចាក់ចេញទៅផ្លូវមួយទៀតទៅម៉ាឌីណានៅពេលនោះអ៊ូម៉ាត់គាត់បានចូលទៅហើយគាត់បានឲ្យសាឡាមអស្សឡាមុអាឡៃគីម៉ាសាអ៊ុនគុមយ៉ាអ៊ុមម៉ាតុលឡោះអស្សឡាមុអាឡៃគីគាត់បានឲ្យសាឡាមទៅកាន់ជីដូនចាស់ហ្នឹងដែលមានភ្នែកពីកាហ្នឹងគាត់បានសួរថាម៉ាសាអ៊ុនគុមយ៉ាអ៊ុមម៉ាតុលឡោះតើអ្នកមានស្ថានភាពយ៉ាងណាដែរតើស្ថានភាពរបស់អ្នកយ៉ាងដូចម្ដេចដែរនៅពេលនោះជីដូនចាស់គាត់បាននិយាយថាម៉េចគាត់បានចាប់សាឡាមទៅកាន់អ៊ូម៉ាហើយគាត់បានថាគាត់គឺជាមនុស្សចាស់កំឡុងខ្សោយភ្នែកពីការហើយគាត់គ្មានអ្នកមើលថែគាត់នោះទេគាត់នៅជាមួយក្មេងកំព្រានៅពេលដែលអ៊ូម៉ាគោះទ្វារចូលទៅគាត់ឃើញជីដូនចាស់ហ្នឹងហើយនឹងក្មេងកំព្រាជាច្រើនកំពុងតែរត់លេងនៅក្នុងផ្ទះចាស់នោះហើយជីដូនចាស់ហ្នឹងបានប្រាប់ថាគាត់គ្មានអ្នកមើលថែទេគាត់ចាស់ហើយភ្នែកក៏ពិការហើយគាត់ថែមទាំងមើលថែនៅក្មេងកំព្រានេះទៀតម៉ាសាអល់ឡោះការលះបង់ពិតជាធំធេងមែនតើនៅពេលនោះអ៊ូម៉ាត់គាត់បានសួរទៅកាន់យាយចាស់នឹងបន្តទៀតថាជីដូនចាស់នឹងបន្តទៀតថាតើយាយមិនដឹងទេថាណានាមកសួរសុខទុក្ខមកលេងយាយមុននេះបន្តិចនេះជារៀងរាល់ថ្ងៃគាត់តែងតែមកទីនេះហើយតើគាត់មកធ្វើអ្វីហើយតើយាយមានដឹងទេថាគាត់គឺជានរណានៅពេលនោះជីដូនចាស់នឹងគាត់បានឆ្លើយថាខ្ញុំអត់ដឹងទេថាគាត់ជានរណាពីព្រោះគាត់អត់បានប្រាប់ខ្ញុំថាគាត់គឺជានរណានោះទេហើយគាត់មកទីនេះគាត់មកទីនេះគឺមកដើម្បីអ្វីគាត់មកទីនេះគឺដើម្បីគាត់មកទីនេះគឺដើម្បីមកសម្អាតបោសសម្អាតផ្ទះរបស់ខ្ញុំពីព្រោះខ្ញុំគឺជាមនុស្សចាស់ចរាភ្នែកពិការអត់អាចធ្វើអ្វីបានទេគាត់មកនេះគឺមកដើម្បីបោសសម្អាតផ្ទះរបស់ខ្ញុំបោកសម្លៀកបំពាក់ឲ្យខ្ញុំឲ្យពួកយើងទាំងអស់គ្នាមកកិនស្រូវសាលីឲ្យយើងទាំងអស់គ្នាដើម្បីធ្វើជាម្ហូបអាហារមកដុតនំប៉័ងឲ្យយើងទាំងអស់គ្នាដើម្បីឲ្យយើងធ្វើជាអាហារដើម្បីបរិភោគមកចំអិនអាហារឲ្យយើងទៀតហើយបន្ទាប់ពីគាត់បានធ្វើរឿងបែបនេះហើយគាត់បានចាក់ចេញទៅគាត់អត់ប្រាប់យើងថាគាត់គឺជានរណានោះទេនេះបងប្អូនទាំងអស់ជាទីស្រឡាញ់នេះគឺជារឿងរបស់អាប៊ូបាកាអស្សទីគាត់អត់ប្រាប់នរណាទេគាត់ធ្វើរឿងទាំងនេះគឺដល់សែនស្ងាត់ស្ងាត់គាត់គឺជាអ្នកដែលមើលថែយាយចាស់នោះគាត់គឺជាអ្នកដែលមើលថែក្មេងកំព្រាហើយគាត់មិនបានប្រាប់ទៀតថាគាត់គឺជានរណានោះទេប៉ុន្តែអ៊ូម៉ាត់គាត់បានដឹងថាអ្នកដែលមកនោះគឺជាអាប៊ូបាកាអ្នកដែលតែងតែមកជារៀងរាល់ព្រឹកនោះគឺអាប៊ូបាកាអស្សទីករ៉ាយ៉ាឡោអានដែលជាខាលីហ្វាអល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នេះគឺជាទង្វើដ៏ល្អប្រពៃមួយរបស់ខាលីហ្វារបស់យើងអាប៊ូបាកាអស្សទីអល់ហាំឌូលីឡានេះគឺជារឿងអាថ៌កំបាំងរបស់អាប៊ូបាកាដែលគាត់មិនប្រាប់ណានោះទេប៉ុន្តែអ៊ូម៉ាត់គាត់បានតាមដានរហូតដល់គាត់បានដឹងនៅរឿងទាំងនេះដឹងថាជារៀងរាល់ព្រឹកបន្ទាប់ពីសម្បាសយ៉ាងសុវោះរួចអាប៊ូបាកាគាត់ទៅនឹងគឺទៅធ្វើអ្វីគឺទៅសម្អាតផ្ទះឲ្យ
chi don cha hai nang khmeing kampria nang bao samriep ampea cham an ma hop aha kan srau salai ai ma sop ka ngie pteah keu dambei meul khai neu neak teng noh alhamdulillah bong pon teang os chi ti salai sangkhom tha pratheanabat muoy ni vie keu chi sa muoy dambei chuoy dah romrek te kan bong pon jeung teang os khnie os chas chuoy khnie teu veng teu mok la yu'minu ahadukum hatta yuhibba li akhihi ma yuhibbu li nafsihi. Nabi Muhammad sallallahu alaihi wasallam ko ban prasah tha na islam roba jeung keu mon min iman peing leng ne te rohot dal jeung anat salang te kan bong pon islam roba jeung doj awai dal jeung ban anat salang dal jeung salang mo kan khluon jeung alhamdulillah sangkhom tha pratheanabat mu ni vie chea atha prayaj te kan bong pon jeung teang khnie hai ba san chea bong pon jeung teang khnie peing chet komplet chai komplet sa ni te kan bong pon islam roba jeung phsaeng tiet dambei okot ban dang ban leu neu reung muoy ni hai som bacham dambei billahi taufik wal hidayah wassalamu alaikum warahmatullahi wabarakatuh.